ជំរាបសួរបងប្អូនអ្នកគ្នាថ្ងៃសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំសាជាថ្មីណាសម្រាប់ថ្ងៃនេះដែរខ្ញុំចង់មកបង្ហាញបងប្អូនអ្នកគ្នានៅរបៀបខលទៅភ្នាក់ងារបម្រើអតិជនរបស់ Smart បងប្អូនអ្នកគ្នាណាអញ្ចឹងដើម្បីខលទៅភ្នាក់ងារបម្រើអតិជនរបស់ Smart បានគឺយើងត្រូវដឹងថាតើយើងខលទៅលេខណាបងប្អូនអ្នកគ្នាណាហ្នឹងហើយទី2គឺយើងចុចរបៀបណាដើម្បីបានជួបជាមួយនឹងភ្នាក់ងារបម្រើអតិជនរបស់គេបងប្អូនអរគ្នាណាអញ្ចឹងគឺវាច្រើនតង់ដែរក៏ប៉ុន្តែខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនអរគ្នាថាខ្ញុំអត់បានធ្វើវីដេអូបង្ហាញអំពីការសន្ទនាឬមួយក៏សួរក្នុងចម្ងល់ណាមួយណាបងប្អូនអរគ្នាព្រោះថាខ្ញុំអត់មានអីត្រូវសួរទេអញ្ចឹងបើសិនជាបងប្អូនអរគ្នាត្រូវសួរបងប្អូនអរគ្នាអាចចុចតាមខ្ញុំទៅអ្វីដែលខ្ញុំបង្ហាញទៅបងប្អូនអរគ្នាអាចសួរបានហើយអញ្ចឹងខ្ញុំគ្រាន់តែបង្ហាញពេលដែលភ្នាក់ងារបម្រើអតិថិជនរបស់ក្រុមហ៊ុន Smart គាត់លើកខ្ញុំនឹងបិទដែរបងប្អូនអរគ្នាណាខ្ញុំបង្ហាញដល់ត្រង់ចំណុចប៉ុណ្ណឹងហើយបើសិនជាបងប្អូនអរគ្នាចង់សួរអ្វីបងប្អូនអរគ្នាចុចតាមខ្ញុំទៅហើយបងប្អូនសួរទៅហ្នឹងហើយបងប្អូនអរគ្នាណាអញ្ចឹងដើម្បីយើងទេបានយើងចូលមកកាន់កន្លែងនេះមកហើយយើងចុច1204បងប្អូនអរគ្នាណានេះគឺលេខដែលយើងខលទៅខាងក្រុមហ៊ុនហ្នឹងគឺ1204ហើយយើងបញ្ជូនមកបងប្អូនអរគ្នាណាយើងបញ្ជូនហើយយើងបើក speaker មួយមកបងប្អូនអរគ្នាសូមស្វាគមន៍ដល់កាន់ក្រុមហ៊ុន Smart សម្រាប់ភាសាខ្មែរសូមចុចលេខ1ដើម្បីចុចលេខ1បានបងប្អូនអរគ្នានេះចុចនេះចុចកន្លែងនេះណាចុចកន្លែងហ្នឹងហើយយើងចុចលេខ1ដើម្បីទទួលប័ណ្ណជំនួយរហ័សសូមជ្រើសរើសជម្រើសមនុស្សឲ្យបានត្រឹមត្រូវការធ្វើបែបនេះនឹងជួយឲ្យអ្នកទទួលបានព័ត៌មានដែលអ្នកត្រូវការឬជួបជាមួយភ្នាក់ងារណាមួយរបស់យើងបញ្ចូលនេះមានឱកាសឈ្នះលុយសុទ្ធទូរស័ព្ទ Oppo Lavi ID និងខុនដូប្រណិតរបស់បរិយាពេញហួតពីការចាប់រង្វាន់បញ្ចូលលុយទូរស័ព្ទចាប់ពី$1តាម Smart ណាកាតកោនិង App ធនាគារឥឡូវនេះលុយនៅក្នុងកណនីចម្បងរបស់អ្នកទៀតអញ្ចឹងកន្លែងនេះយើងត្រូវតែស្ដាប់គេអញ្ចឹងបងប្អូនអរគ្នាណាអាចរំលងបានទេខែតុលា2025ក្នុងរយៈពេល24ម៉ោងចុងក្រោយអ្នកមិនត្រូវបានគិតលុយពីក្នុងកណនីចម្បងរបស់អ្នកទេបច្ចុប្បន្នអ្នកកំពុងប្រើប្រាស់គម្រោង Smart ល្អដែលតាមួយអ្នកមានទិន្នន័យ8 GB 60នាទីសម្រាប់ទេក្នុងប្រព័ន្ធនិង60សារក្នុងប្រព័ន្ធមានសុពលភាពរហូតដល់អញ្ចឹងកន្លែងហ្នឹងយើងអាចផ្លោះបានទេបងប្អូនអរគ្នា2025ហើយនឹងត្រូវបន្តដោយផ្នែកប្រវត្តិសម្រាប់ព័ត៌មានលម្អិតសូមចូលទៅកាន់ Smart Now App ដោយឥតគិតថ្លៃសម្រាប់ព័ត៌មានអំពីគម្រោងនិងសេវាកម្មរបស់ Smart សូមចុចលេខ1សម្រាប់ព័ត៌មានអំពីអ៊ីនធឺណិត Wi-Fi សូមចុចលេខ2សម្រាប់ព័ត៌មានអំពីសេវាកម្មផ្សេងៗសម្រាប់អាជីវកម្មរបស់អ្នកសូមចុចលេខ3អញ្ចឹងកន្លែងនេះគឺយើងយកលេខ1បងប្អូនអរគ្នាណាដើម្បីពិនិត្យមើលគម្រោងបច្ចុប្បន្នរបស់អ្នកសូមចុចលេខ1ដើម្បីពិនិត្យមើលសេវាកម្មរបស់អ្នកសូមចុចលេខ2ដើម្បីពិនិត្យអត្តសញ្ញាណលេខទូរស័ព្ទរបស់អ្នកសូមចុចលេខ3សម្រាប់ Smart Tool សូមចុចលេខ4សម្រាប់ Smart Roam សូមចុចលេខ5សម្រាប់ Smart Now App សូមចុចលេខ6សម្រាប់ Smart Shop សូមចុចលេខ7ដើម្បីត្រឡប់ទៅជម្រើសដំបូងសូមចុចសញ្ញាផ្កាយដើម្បីនិយាយជាមួយភ្នាក់ងារសូមចុចលេខ0អញ្ចឹងយើងចុចលេខ0ហ្នឹងហើយបងប្អូនអរគ្នាពេលដែលយើងចុចលេខ0អញ្ចឹងគឺខាងក្រុមហ៊ុនគាត់នឹងភ្ជាប់ទៅជាមួយនឹងភ្នាក់ងារបម្រើអតិថិជនរបស់គេហ្នឹងហើយអញ្ចឹងបើសិនជាបងប្អូនអរគ្នាមានចម្ងល់អីបងប្អូនអរគ្នាអាចចុចដូចអ្វីដែលខ្ញុំបង្ហាញហ្នឹងទៅបងប្អូនអរគ្នានឹងបានជួបហើយបងប្អូនអរគ្នាសួរទៅហ្នឹងហើយគេនឹងដោះស្រាយឲ្យយើងណាបងប្អូនអរគ្នាអញ្ចឹងពីខ្ញុំទៅមានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនអរគ្នាចូលចិត្តវីដេអូរបស់ខ្ញុំអាចជួយចុច like ចុច subscribe ដាក់សញ្ញារូបកណ្ដឹងឲ្យម្នាក់មួយផងអរគុណច្រើនចំពោះការតាមដានវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់